បាទជំរាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពរាប់អានថ្ងៃនេះមានព័ត៌មានពិសេសដ៏រសើបចេញពីខេត្តមណ្ឌលគិរីដែលរាយការណ៍ចេញពីលោកខិនសខនប៉ុន្តែជុំវិញករណីរឿងនេះពាក់ព័ន្ធនឹងរឿងដីព្រៃស្រោងប្រមាណជាង1000ហិកតាកំពុងរងការឈូសឆាយធ្វើជាកម្មសិទ្ធិឯកជនគណៈមេព្រៃនិងមន្ត្រីបរិស្ថានឆ្លោយដាក់គ្នាទោះយ៉ាងណានោះសូមបងប្អូនរងចាំទស្សនាមុននឹងចូលទស្សនាខ្ញុំបាទសែមបរាអនុញ្ញាតនឹងជម្រាបជូនបងប្អូនយើងបន្តិចនៅថ្ងៃខាងមុខថ្ងៃទី10ខែ8នៅឯសន្តាគារ The Great Duke ដែលជាអតីតសន្តាគារ Continental ដែលជាសមាជិកសមាជិកាដែលធ្លាប់ធ្វើការងារជាមួយគ្នារួមអាជីពជាមួយគ្នាចំនួនឆ្នាំ1999រហូតមកដល់សប្តាហ៍នេះនឹងមានរៀបចំកម្មវិធីជួបជុំគ្នាប្រហែលជិត200នាក់ឯណោះបាទនៅថ្ងៃទី8នៅថ្ងៃទី10ខែ8ខាងមុខនេះអញ្ចឹងសូមបងប្អូនជ្រាបជាព័ត៌មានក៏ដូចជាបងប្អូនមិត្តភ័ក្តិដែលធ្លាប់ធ្វើការងារនោះសូមតំណាក់តំណងលោកពេជ្រសិថាអ្នកនាងស្រីពៅបាទយ៉ែមស្រីពៅគេហៅថាជូលីហើយខ្ញុំបាទផ្ទាល់សែមបូរ៉ាគឺលេខទូរស័ព្ទ012 69 66 79ហើយមកប្រព័ន្ធមួយខ្សែទៀតគឺ098 23 85 66សូមជម្រាបបងប្អូនជាសាធារណៈថានៅថ្ងៃកម្មវិធីជួបជុំនឹងមានជួបជុំមានការច្រៀងរាំរែកមានទទួលទានអាហារគៀវកិច្ចគ្នាទៅវិញទៅមកដោយបែកគ្នាជិត20ឆ្នាំខ្លះទៅ10ឆ្នាំខ្លះទៅ20ឆ្នាំខ្លះទៅ22ឆ្នាំបាទសូមបីឲ្យខ្ញុំអត់ដែលបានជួបបាទសុខរស់សុខរស់ពេជ្រសិថានោះជួបតាមទូរស័ព្ទឥឡូវជួបគ្នាធ្វើកិច្ចការធ្វើកម្មវិធីជប់លៀងនៅឯ The Great Duke បាទhotel ដែលជាអតីត hotel intercontinental មកព័ត៌មានពិសេសនៅវិញលោកបឋមថាមានព័ត៌មានរីកាចាញ់ពីខេត្តមណ្ឌលគិរីយ៉ាងណាដែរបឋមសូមនៅក្នុងនោះដែរលោកខិនសខននឹងរីកាចាញ់ពីខេត្តមណ្ឌលគិរីបាទនិយាយបញ្ហាពីរឿងដីព្រៃស្រោងប្រមាណជាង1000ហិកតាដែលត្រូវបានក្រុមអាជ្ញាធរនាំគ្នាព្រួតសំងំបាទវាយថាវាយទន្ទ្រានព្រៃទាំងនោះហើយរៀបដល់ដីកាយដីយ៉ាងស្អាតធ្វើជាសម្បត្តិតខ្លួនហើយពុះលក់បាទគេហៅចិញ្ច្រាំលក់បាទបាទយកចូលក្នុងហបប៉ៅរបស់ខ្លួនបាទបាទបាទហើយថ្ងៃនេះផងដែរគឺជាព័ត៌មានគេហៅថា hot news បាទបាទដើម្បីឲ្យលោកខាងកិនសខនដែលជាភ្នាក់ងារទីរំយើងខេត្តរុកលីបាទរាយការណ៍មកផ្ទាល់តែម្ដងបាទប៉ុន្តែមុននឹងចូលដល់ព័ត៌មាននេះសហការីក៏ដូចជាបច្ចេកទេសសូមចាក់នៅសំឡេងប្រសាសន៍ដល់ខ្ពង់ពោះសម្ដេចតេជោថាមន្ត្រីយ៉ាងណានោះសូមបច្ចេកទេសចាក់មកជូនប្រិយមិត្តយើងបាទមន្ត្រីដែលយកជាគ្នាបាទគឺមន្ត្រីដែលសវាសតិញដោះស្រាយបញ្ហានៅនឹងកន្លែងហើយដោយប្រមូលព្រមការដោះស្រាយនៅការឆ្លៀសវៃរបស់ខ្លួនដោះស្រាយបញ្ហានៅនឹងកន្លែងនេះគឺជាមន្ត្រីដែលយើងត្រូវបង្កលក្ខណៈយកចិត្តទុកដាក់ហើយរៀបចំឲ្យទៅជាមន្ត្រីដឹកនាំកាន់តែខ្ពស់កាន់តែឡងប៉ុន្តែមន្ត្រីដែលមិនបានការដែលគួរតែជៀសវាងគឺគាត់ធ្វើការងារពីរដែលសំខាន់ទី1រាយការណ៍អត្រាលើសទី2ស្ដីបន្ទោសថ្នាក់ក្រោមមន្ត្រីបែបនេះត្រូវចងចាំចំណាំទុកមិនគួរតែងតាំងឲ្យកាន់មុខងារនេះបន្តទេយ៉ាងគាត់ពឹងពាក់មកខាងគឺថាគាត់រៀបការឲ្យខាងលើមកខាងទៀតគាត់ត្រីបន្ទោឲ្យត្រាក់កោបដោយគ្មានការចាត់វិធានការណាមួយទេបើមន្ត្រីធននឹងយ៉ាងយើងមិនចាំបាច់មានមន្ត្រីទេហើយក៏មិនចាំបាច់មានរដ្ឋមន្ត្រីមានចៅហ្វាយខែដែរមានតែនាយករដ្ឋមន្ត្រីមួយគ្រប់គាត់អញ្ចឹងបានជាខ្ញុំស្នើថាមន្ត្រីទាំងឡាយ
ត្រូវអនុវត្តតាមច្បាប់កុំអនុវត្តតាមបទបញ្ជាតើតើមានបទបញ្ជារបស់នាយករដ្ឋមន្ត្រីបាននាំឬអនុវត្តនេះមិនមែនជាវិធីល្អទេតិចតមហើយហើយចំណុចចុងក្រោយខ្ញុំគួរតែនិយាយថាមន្ត្រីរបស់យើងគឺត្រូវមានសាមគ្គីភាពមន្ត្រីរបស់យើងមិនត្រូវคลายទៅជាឧបសគ្គរារាំងនៅការរីកចម្រើនរបស់នានាទាំងអស់ហើយមន្ត្រីរបស់យើងក៏មិនត្រូវធ្វើការមូលបង្កាច់មន្ត្រីដទៃទៀតដើម្បីបច្ចេកអំណាចនោះដែរដែលខ្ញុំធ្លាប់បាននិទានរឿងតាក់ទិនជាមួយនឹងមន្ត្រីក្របលពៅរឿងមន្ត្រីក្របលពៅគឺជាគតិលោកមួយដ៏ល្អសម្រាប់ដាស់តឿនមន្ត្រីឲ្យប្រព្រឹត្តនៅអំពើសុចរិតដាំដុះនៅកន្លែងហ្នឹងគាត់នៅកន្លែងហ្នឹងប្រគល់ឲ្យគាត់ទៅខ្ញុំបាននិយាយរហូតដល់ប៉ុណ្ណេះនោះបើក្នុងករបៈខ្ញុំបាននិយាយថាដីហ្នឹងដីម៉ែលោកឯងហីបានប្រកាច់ខំទុកទៅអីមិនចែកឲ្យវិជ្ជាជនទៅណាអានោះនិយាយប្រពត្តយើងវាដូចជាហួសស្រឡាញ់ដីហួសដីម៉ែលោកឯងហីស្អីមិនក៏មិនចែកឲ្យវិជ្ជាជនទៅណាអាប្រហែលដូចជា1000ហិកតាមុនដល់សួរទៅអានឹងដីណាថាដីគាត់ទៅទន្ទ្រានគាត់ទៅកាប់ហើយដីហើយចុះណាណាគេធ្វើអីហ្នឹងថាអត់តាន់ធ្វើអីទេហើយចុះមកវល់ឲ្យគាត់ទៅឥឡូវវល់ឲ្យគាត់ទៅហួយទៅហើយណាបានទៅវិជ្ជាជនយើងតាណានយោបាយដីធ្លីយើងផ្ដល់ឱកាសធ្វើបែបនេះប៉ុន្តែមន្ត្រីរបស់យើងហាក់ដូចជាស្ដាប់មិនបានយល់គ្នាមិនបានខ្ញុំសូមដាស់តឿនសារជាថ្មីម្ដងទៀតចេញពីខេត្តណាខេត្តនំត្រូវទទួលក៏ទៅបាទប្រិយមិត្តទូរទស្សនិកជនជាទីគោរពរាប់អានបានស្ដាប់ប្រសាសន៍ប្រមុខរាជរដ្ឋាភិបាលយ៉ាងច្បាស់ហើយថាមន្ត្រីគួរតែមានតួនាទីយ៉ាងម៉េចចំពោះមន្ត្រីក្រពើបាទយ៉ាងណានោះសូមឲ្យលោកប៉ាធំមានយោបល់ជុំវិញរឿងហ្នឹងដែរបាទបាទចំពោះចំណុចដែលសម្ដេចតេជោដាក់ចំក្រោយនេះគឺជារឿងដីធ្លីបាទដីធ្លីលោកបានមានប្រសាសន៍ថាដីនោះដីម៉ែលោកឯងអីមិនក៏បុរដ្ឋជារាជធ្វើទៅបាទបាទក៏ប៉ុន្តែចំពោះបញ្ហារឿងនេះគឺមិនមែនពីដីរបស់រាជទេគឺជាដីរបស់រដ្ឋបាទបាទបាទដែលមន្ត្រីរបស់រដ្ឋទៅរំលោភបំពានឲ្យលោកតើឲ្យរៀសឬក៏ឲ្យបកគលណាដែលមានលុយបាទអញ្ចឹងបានថាជុំវិញពាក់ព័ន្ធនឹងដីព្រៃស្រោប្រមាណជាង1000ហិកតានេះបាទបានឈូសឆាយយកធ្វើជាកម្មសិទ្ធិគណៈពេលមេព្រៃមន្ត្រីបរិស្ថានឆ្លោយដាក់គ្នាទៅវិញទៅមកនោះនៅក្នុងនោះក៏លោកខុនសខនធ្វើសេចក្តីរាយការណ៍យ៉ាងណានោះសូមតំណាក់តំណងលោកខុនសខនមើលតើលោកខុនសខនឥឡូវគាត់កំពុងឈរជើងនៅកន្លែងណាសូមឲ្យសហការីភ្ជាប់ទូរស័ព្ទលោកខុនសខនមើលតើលោកខុនសខនរាយការណ៍ព័ត៌មានពិតគ្រប់ទីកន្លែងដែរជាពិសេសគាត់កំពុងតែកាន់កាប់នៅតំបន់ភូមិភាគឥសានគឺនៅខេត្តមណ្ឌលគិរីឥឡូវហាដៃធ្លីនៅផ្ដៅក៏វាជាចម្រុកសត្វព្រៃនៅភ្នំព្រិចនិងរំផាត់បាទបាទនៅនឹងមិនស្ថិតនៅមណ្ឌលគិរីបាទអញ្ចឹងទោះយ៉ាងណានោះខ្ញុំចង់ស្ដាប់ការសេចក្តីរាយការណ៍របស់លោកខុនសខនឹងយ៉ាងណាដែរចាំមើលខ្ញុំឆែកទេលីហ្វូនទៅគាត់បាទឥឡូវចូលហើយបាទអាឡូជំរាបសួរលោកសខនបាទបាទជំរាបសួរបាទមានសួរបងបាទសុខសប្បាយបងឯនេះបាទសុខសប្បាយបាទធំបាទហើយនៅទីណាដែរឥឡូវនេះបាទឥឡូវនេះនៅទីណាដែរបងបាទនៅគណៈពេលនេះខ្ញុំបាទកំពុងតែឈរជើងនៅខេត្តមណ្ឌលគិរីនៅត្រុកកោះញែកតែម្ដងបាទបាទអាកាសធាតុយ៉ាងណាដែរលោកសខុនបាទបាទអាកាសធាតុថ្ងៃនេះមេឃគឺមិនសូវជាក្តៅទេបើគាត់ថាមានវាមិនមានបាទជុំវិញរឿងនេះសូមឲ្យជុំវិញពាក់ព័ន្ធនឹងដីព្រៃស្រោង
ประมาณ7ปีปอนแห่งตานี่ได้กำปองแต่ตู้เรื่องล้างจมูกนั่งมันไตรเปียบอลมาจำนวนชายดักนี้เนี่ยตาลูกขึ้นสกอนเมียนอ่ะไว้สกีริกาได้จูนไปอยู่มันยังได้ปะปากเมียนลูกก็เกิดยุคนั่งไปได้กำปองจอดเบียนได้จุ่มเราสัตว์ไปนุ่มตึ๊งนั่งนุ่มพักเอ็กยงเมียนสกีริกามุ่ยปากลูกก็เกิดยุคมาสมเชิดมาบ้าได้ได้กำปองรอดเนื้อกำปองแดงจุ่มรบสัตว์ไรโครเกตหนึ่งลุงพักกบปงรังกาชูชายจนเตรียนตรงเตยทุ่มออกไปยักเปลียนเกียงปีไข่บกหายบกเต้าไข่ใส่ฐานนี่ทัดได้ลูกทัดนึกน้องคุ้มระยอพุ่มระยอเลิกคุ้มระยอตกก่อนใหญ่แดงกบปงตายเมียนปูชมูลแดงเมียนอำนาจโดยที่เนี่ยเนยขนมไข่มาโดนรีนี่ไก่มาดองว่ะហើយតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋនោះយើងឃើញថាដីនោះស្ថិតនៅក្នុងភូមិរយលើហើយគេឃើញគ្រឿងចាក់ធំធំជាច្រើនគ្រឿងដូចជាអេកាវ៉ាទ័រត្រាក់ទ័រម៉ាស៊ីនអាឈើរួមនឹងមនុស្សប្រមាណជាង10នាក់បានចូលទៅតំបន់ខាងលើត្រង់ចំណុចអូចំហភូមិរយលើតំពាំងតាទូកតំពាំងទឹកល្អភូមិរវាក់តាំងពីមុនបោះឆ្នោតពូលគឺអំឡុងជិត5ខែជាងមកហើយបាទបាទជួយបន្តបងជួយបន្តបងបានបន្តទៀតថាក្រុមនោះត្រូវគេមើលឃើញថាចាប់ផ្ដើមវាផ្ដួលឈើរាប់ម៉ឺនដើមកាប់អាឈូឆាយដីដល់គ្មានការខ្លាចច្បាប់មិនតែចោលហើយទោះបីជាពួកគេធ្វើសកម្មភាពកាប់ព្រៃឈើបំរុងទុករបស់រដ្ឋក៏ដោយចំណែកលោកសិនវណ្ណវុឌ្ឍអភិបាលស្រុកកោះញែកដែលទើបនឹងឡើងទៅកាន់តំណែងថ្មីលោកបានផ្ដល់បទសម្ភាសន៍កាលពីព្រឹកមិញជួបខ្ញុំបាទនៅតាមទូរស័ព្ទគាត់បានឆ្លើយថាជុំវិញរឿងនេះលោកមិនបានដឹងទេនៅប្រៃទាំងអស់នេះដែលតាមលោកទើបនឹងកាន់តំណែងថ្មីឡើងមកគ្រប់គ្រងនៅស្រុកកោះញែកថ្មីលោកពុំធានតាមស្គាល់ទឹកដីទាំងនោះផងដែរបន្ទាប់មកទៀតថ្ងៃ2ម្សិលមិញខ្ញុំបានខលទៅជួបលោកកៅសុភ័ក្រប្រធានមន្ត្រីបរិស្ថានខេត្តមណ្ឌលគិរីលោកបានឆ្លើយប្រាប់ខ្ញុំយ៉ាងខ្លីថាតំបន់នោះគឺជាតំបន់ច្រករបៀងហើយជាតំបន់ដែលពាក់ព័ន្ធជាមួយនឹងព្រៃបរិស្ថានខ្លះនិងដែននឹងមេព្រៃខ្លះបាទបន្ទាប់មកខ្ញុំក៏បានសួរទៅលោកគុំវណ្ណសុភ័ក្រនាយខណ្ឌរដ្ឋបាលព្រៃឈើដែលគ្រប់គ្រងនៅខេត្តមណ្ឌលគិរីលោកបានឆ្លើយថាដីនេះមិនមែនជានៅក្នុងតំបន់លោកទេដោយសារការដីទាំងអស់នោះនៅក្នុងតំបន់ច្រករបៀងហើយគ្រប់គ្រងដោយខាងបរិស្ថានតើពួកខាងបរិស្ថាននោះឆ្លើយយ៉ាងម៉េចចឹងជាមួយពាក់ព័ន្ធរឿងទាំងអស់នេះខ្ញុំបានទូរស័ព្ទស្វាស្វែងរកភ្នាក់ងារជាច្រើនដែលដើម្បីសុំព័ត៌មានបញ្ជាក់ប៉ុន្តែយើងខលទៅទួលលោកនាយកដែនឈ្មោះហានសុខុនដែលជានាយកដែនជំរងសត្វព្រៃភ្នំព្រិចលោកបានឆ្លើយប្រាប់ថាបងអើយតំបន់នោះខ្ញុំបានចុះទៅទប់ស្កាត់ជាច្រើនដងមកហើយប៉ុន្តែវាជាតំបន់ច្រករបៀងហើយលោកថាបើសិនជាខ្ញុំខាត់ទៅវាប៉ះពាល់ចំលើតែអ្នកមានអំណាចនៅក្នុងខេត្តហ្នឹងអញ្ចឹងបើសិនជាបងផ្សាយព័ត៌មានទៅគួងតែនឹងដឹងទេបាទជុំវិញរឿងនេះមានត្រឹមនេះលោកកសិកម្មយុបាទក្នុងចំណុចដែលសំខាន់តទៅទៀតនោះតើបងមានចាប់អារម្មណ៍ថាអ្នកដែលគៀងកកម្លាំងធ្វើការងារនេះធំនោះជានរណាដែរឬក៏បងមានបញ្ហាថាលាក់ទុកមួយលើសិនមានអ្នកណានៅពីក្រោយខ្នងបាទជុំវិញរឿងនេះបាទបាទជុំវិញរឿងនេះបើតាមការបង្ខំរបស់មន្ត្រីស្ថាប័នឋានម្នាក់ដែលសូមមិនបញ្ជាក់ឈ្មោះថាលោកពិតជាបានដឹងថាមានមន្ត្រីធំម្នាក់ដូច្នេះលោកមិនមានទៅប៉ះពាល់ឡើយហើយយើងក៏ជជែកសួរក៏លោកមិនមានប្រាប់ដែរព្រោះតែថាបើតែជាលោកឆ្លាយទៅគួងតែនឹងដឹងទេតែអ្នកនៅពីក្រោយខ្នងតែនេះបាទជុំវិញហេតុផលទាំងអស់ហ្នឹងលោកទៀតបាទបាទសូមអរគុណនៅសេចក្តីរបស់លោកខុនសខនតែទោះយ៉ាងណាសូមឲ្យលោកខុនសខនតាមប្រម៉ាញ់អ្នកដែលនៅពីក្រោយខ្នងឲ្យច្បាស់ឲ្យធម្មតាយើងជាកញ្ចក់
យើងត្រូវតែយកព័ត៌មានពិតគ្រប់ទីកន្លែងយើងមិនត្រូវខ្លាចជនណាយើងមិនត្រូវខ្លាចបុគ្គលណាមន្ត្រីណាបំពេញយកប្រៃសមតិនក៏ជាប្រៃរដ្ឋនោះដែរឬទេបាទសូមអរគុណលោកកិនសខនបាទបាទអរគុណលោកកិនយុទ្ធព្រមទាំងបាទធំបងឯងបាទបាទអរគុណបងជំរាបលាបងបាទប្រិមិត្តទូរទស្សនិកជនជាទីគោរពរាប់អានសេចក្តីរាយការណ៍របស់លោកខិនសខនបានរាយការណ៍ចេញពីខេត្តមណ្ឌលគិរីបាទជុំវិញពាក់ព័ន្ធនឹងដីហ្នឹងឮថារយៈពេលឈូសឆាយ2ខែ3ខែហើយបាទ2ខែ3ខែហើយតាមវិមុនបោះឆ្នោតម្លេះបាទធម្មតាឬក៏ពួកមន្ត្រីនឹងឬក៏ឈ្មោះនឹងឆ្លៀតឱកាសពេលបោះឆ្នោតហ្នឹងដែលរាជរដ្ឋាភិបាលកំពុងតែវល់វល់កំពុងតែការឃោសនាផងអីផងបែរទៅជាទៅឈូសឆាយតែបើយើងនិយាយអញ្ចឹងក៏ថាបានក៏តែចំណុចការឃោសនានេះគឺបើសិនជាត្រៀមយ៉ាងច្រើនមួយខែបើនិយាយចំទៅលក្ខណៈយូរខែទេក៏ប៉ុន្តែនេះឈូស2ខែមុនទៅហើយអញ្ចឹងបានថាមន្ត្រីទាំងនោះគាត់បានត្រៀមការខុបខាត់គ្នារួចទៅហើយហើយគ្មានណាខាត់គ្មានណាអើពើទេព្រោះអីផលប្រយោជន៍នឹងបានមកគាត់បាទអញ្ចឹងគាត់ទៅខាត់មានបានប្រយោជន៍អីបាទបាទអញ្ចឹងមានន័យថាគាត់ធ្វើអត់ដឹងអត់លឺទៅដើម្បីបានផលប្រយោជន៍បាទបាទបាទតាមស្ដាប់ទៅខ្ញុំតាមស្ដាប់សេចក្តីរាយការណ៍របស់ខិនសខនគាត់ថាមានពីក្រោយក្រោយប៉ុន្តែគាត់អត់ហ៊ានបញ្ចេញឈ្មោះបាទប៉ុន្តែទោះយ៉ាងណាប្រាប់ខ្ញុំខ្ញុំអ្នកនិយាយវិញឥឡូវចាំចប់នៅម៉ោងផ្សាយនេះសូមផ្ញើមកខ្ញុំផ្ញើសិលេងឲ្យខ្ញុំសម្ភាសគាត់នឹងយ៉ាងម៉េចខ្លាចអីរឿងចេញមកឈ្មោះហ្នឹងឯកទេសសូមចាក់ប្រសាសន៍សម្ដេចតេជោមួយឃ្លាទៀតបាទសូមចេញដាំដុះនៅកន្លែងហ្នឹងគាត់នៅកន្លែងហ្នឹងប្រគល់ឲ្យគាត់ទៅខ្ញុំបាននិយាយរហូតដល់ប៉ុណ្ណេះនោះបើក្នុងគណៈបកខ្ញុំបាននិយាយថាដីហ្នឹងដីម៉ែលោកឯងហីបានប្រកាច់ខំទុកទៅអីមិនចែកឲ្យវិជ្ជាជនទៅណាអានោះនិយាយប្រពុតយើងវាដូចជាហួសស្រឡាញ់ដីហួសដីម៉ែលោកឯងយាយស្អីមិនកុំចែកឲ្យប្រជាជនទៅណាអាប្រមាណដូចជាង1000ហិកតាមុនដល់សួរទៅអាហ្នឹងដីណាថាដីគាត់ទៅទន្ទ្រានគាត់ទៅកាប់ហើយដីហើយចុះណាណាគេធ្វើអីហ្នឹងថាអត់តន់ធ្វើអីទេហើយចុះមកវល់ឲ្យគាត់ទៅឥឡូវវល់ឲ្យគាត់ទៅហូរួយទៅហើយបានទៅណាណាបានទៅប្រជាជនយើងតានោះនយោបាយដីធ្លីយើងផ្ដល់ឱកាសធ្វើបែបនេះប៉ុន្តែមន្ត្រីរបស់យើងហាក់ដូចជាស្ដាប់មិនបានយល់គ្នាមិនបានណាខ្ញុំសូមដាស់តឿនសាជាថ្មីម្ដងទៀតចេញពីខេត្តណាខេត្តនំត្រូវទទួលក៏ទៅមន្ត្រីដែលយកជាគ្នាបានគឺមន្ត្រីដែលសវាសតិញដោះស្រាយបញ្ហានៅនឹងកន្លែងនៅនឹងកន្លែងហើយដោយប្រមូលព្រមការដោះស្រាយនៅការឆ្លៀសវៃរបស់ខ្លួនដោះស្រាយបញ្ហានៅនឹងកន្លែងនេះគឺជាមន្ត្រីដែលយើងត្រូវបង្កលក្ខណៈយកចិត្តទុកដាក់ហើយរៀបចំឲ្យទៅជាមន្ត្រីដឹកនាំកាន់តែខ្ពស់កាន់តែល្អប៉ុន្តែមន្ត្រីដែលមិនបានការដែលគួរតែជៀសវាងគឺគាត់ធ្វើការងារពីរដែលសំខាន់ទី1រាយការណ៍អត្រាលើទី2ស្ដីបន្ទោសថ្នាក់ក្រោមមន្ត្រីបែបនេះត្រូវចងចាំចំណាំទុកមិនគួរតែងតាំងឲ្យកាន់មុខងារនេះបន្តទេអញ្ចឹងគាត់ពឹងពាក់មួយខាងគឺថាគាត់រាយការណ៍ឲ្យខាងលើមួយខាងទៀតគាត់ស្ដីបន្ទោសឲ្យថ្នាក់ក្រោមដោយគ្មានការចាត់វិធានការណាមួយទេបើមន្ត្រីធន់នឹងអញ្ចឹងយើងមិនចាំបាច់មានមន្ត្រីទេហើយក៏មិនចាំបាច់មានរដ្ឋមន្ត្រីមានចៅហ្វាយខេត្តដែរមានតែនាយករដ្ឋមន្ត្រីមួយគ្រប់គ្រាន់គ្រប់គ្រាន់អញ្ចឹងបានជាខ្ញុំស្នើថាមន្ត្រីទាំងឡាយត្រូវអនុវត្តតាមច្បាប់កុំអនុវត្តតាមបទបញ្ជាតើតើមានបទបញ្ជារបស់នាយករដ្ឋមន្ត្រីបាននាំឬអនុវត្តនេះមិនមែនជាវិធីល្អទេតិចតមហើយហើយចំណុចចុងក្រោយខ្ញុំគួរតែនិយាយថា
មន្ត្រីរបស់យើងគឺត្រូវមានសាមគ្គីភាពមន្ត្រីរបស់យើងមិនត្រូវคลายទៅជាឧបសគ្គរារាំងនៅការរីចម្រើនរបស់នានាទាំងអស់ហើយមន្ត្រីរបស់យើងក៏មិនត្រូវធ្វើការមូលបង្កាច់មន្ត្រីដទៃទៀតដើម្បីប្រជែងអំណាចនោះដែរដែលខ្ញុំធ្លាប់បាននិទានរឿងតាក់ទិនជាមួយនឹងមន្ត្រីក្របលពៅរឿងមន្ត្រីក្របលពៅគឺជាគតិលោកមួយដ៏ល្អសម្រាប់ដាស់តឿនមន្ត្រីឲ្យប្រព្រឹត្តនៅអំពើសុចរិតបាទប្រិយមិត្តទូរទស្សនិកជនជាទីគោរពរាប់អានវគ្គបន្ទាប់ពីប្រសាសន៍ប្រមុខរាជរដ្ឋាភិបាលបានជ្រាបយ៉ាងច្បាស់ជូនដល់មន្ត្រីជូនដល់មន្ត្រីណាចង់បានដីជូនដល់អង្គការណាចង់បានដីសូមឲ្យស្ដាប់ប្រសាសន៍សម្ដេចតេជោផងបាទកុំក៏ក្លឿនពេកបាទឥឡូវជុំវិញរឿងហ្នឹងយ៉ាងម៉េចដែរបាទជុំវិញរឿងចម្រុះសត្វព្រៃភ្នំព្រិចនឹងលំផាត់នេះដែរយើងសង្ឃឹមថាអាយអដាមស្វាយសំអៀងបាទដែលជាអ្នកគ្រប់គ្រងដែនដីអាញាខណ្ឌអាញាថាអាញាធរខេត្តរបស់គាត់បាទបាទជ្រាបតាមរយៈធានឹមដែលផ្សព្វផ្សាយ2ដង3ដងរលឹកនេះហើយបាទបាទតាំងពីល្ងាចមិញមកពេលព្រឹកមិញកម្មវិធីរហូតដល់កម្មវិធី Breaking News បាទនឹងជ្រាបហើយលោកនឹងមានវិធានការយ៉ាងណាបាទចំពោះរដ្ឋបាលក្រោមថ្នាក់ក្រោមរបស់លោកដែលបានដឹកនាំដែរបែបរបៀបនេះបែបដូចជាលោកបាទសិនវ៉ាន់វុតបាទដែលបដិសេធថាអត់ដឹងបាទអត់ស្គាល់អត់ដឹងអាយដាមលោកហើយលោកអ៊ំវ៉ាន់សុភ័ក្រមួយទៀតបាទឆ្លើយថាដូចគ្នាបាទបាទកែវសុភ័ក្រនោះមួយទៀតក៏ឆ្លើយថាមិនដឹងបាទមន្ត្រីដែលសិតតែជាមន្ត្រីបាទប្រធានទីបឋានទៀតបាទអញ្ចឹងបានថាជុំវិញរឿងនេះមន្ត្រីបរិស្ថានមន្ត្រីព្រៃឈើសាលាស្រុកបាទបាទអត់បាស្រុកបាទឆ្លើយគាត់អត់ដឹងបាទហាក់បីដូចឆ្លើយដាក់គ្នាទៅវិញទៅមកហើយក៏ចង់បាទបាទលោកហានសុខនដែលនៅជាប់នៅក្នុងណាដែលកន្លែងរបស់គាត់ហ្នឹងគាត់បាទអត់ដឹងដែរបាទប៉ុន្តែទោះយ៉ាងណាសូមបង្កើនលោកខិនសុខនសូមបង្កើនការតាមដានរឿងនេះឲ្យដិតដល់ថាមានអ្នកណានៅពីក្រោយខ្នងឬដំណឹងថាមានអ្នកសារព័ត៌មានផងនៅពីក្រោយខ្នងអញ្ចឹងសូមឲ្យលោកខិនសុខនតាមដានឲ្យច្បាស់ថាអ្នកណានៅពីក្រោយខ្នងប្រាប់ខ្ញុំខ្ញុំប្រកាសជាសាធារណៈខ្ញុំមិនដែរចុះញោមនឹងអ្នកមន្ត្រីខូចខលខូចនោះទេព្រោះវាខកវាប៉ះពាល់ដល់ប្រជាយើងព្រៃគឺសម្បត្តិរបស់រដ្ឋដីជាសម្បត្តិរបស់រដ្ឋទុកឲ្យរដ្ឋអភិវឌ្ឍទៅលោកទៅឈូសឆាយចែកដីគ្នាអាយដំនេះម៉ាន100ហិកតាអាយដំនោះម៉ាន100ហិកតាអុកញ៉ានេះបានប្រមាណអត់ត្រូវអញ្ចឹងទេបងបងប្អូនអញ្ចឹងសូមឲ្យលោកខិនសុខនតាមដានរឿងនេះដោយអត់កុំឲ្យរំអៀងណាមួយទោះយ៉ាងណានោះខ្ញុំបាទទាំងពីរនេះដោយពេលវេលាមានកំណត់យើងមិនដបងថាយើងនិយាយតាបន្តិចទេហើយសូមអរគុណច្រើនរាល់ប្រិយមិត្តដែលកំពុងតាមដានទស្សនាក៏ដល់ពេលវេលាខ្ញុំសូមឈប់សម្រាកហើយបាទអញ្ចឹងជួបគ្នានៅពេលក្រោយប៉ុន្តែកុំភ្លេចសូមឲ្យបងប្អូនសមាជិកសមាជិកាដែលធ្លាប់ធ្វើការនៅ Intercontinental យើងនឹងជួបជុំគ្នានៅថ្ងៃទី10ខែ8នេះយើងជួបជុំអាហារសាមគ្គីនៅឯ The Great Group បាទពេលល្ងាចម៉ោង4ទៅដល់ចប់ឯណោះដែលមានគណៈគ្រប់គ្រងទាំងអស់ទាំងពីសុករស់ទាំងពីស្រីពៅទាំងពីពេជ្ឈិថាលោកពេជ្ឈិថាជាមួយខ្ញុំបាទព្រមទាំងសហជីវកទាំងអស់ដែលរួមអាជីពកាលពីឆ្នាំ1996សូមជូនពរសុខសប្បាយទាំងអស់គ្នាសូមធ្វើដំណើរដោយសុវត្ថិភាពនៅតាមផ្លូវនៅចុងសប្តាហ៍នេះសូមអរគុណនិងជម្រាបលាបាទ